នេះហើយគឺជាការជួយគ្នានេះហើយគឺជាវប្បធម៌នៃការចែករំលែករវាងប្រជាពលរដ្ឋនិងអាជ្ញាធរនៅក្នុងក្រុងអរិយក្សត្រ។ លោកច័ន្ទតារារួមជាមួយនឹងលោកអ៊ុំចនដែលជាប្រធានក្រុមប្រឹក្សាក្រុងអរិយក្សត្របានទទួលរថយន្តកូរ៉េខ្នាត1តោនកន្លះដែលជាអំណោយឧបត្ថម្ភដ៏ថ្លៃថ្លារបស់លោកអុកញ៉ាសុកហួតដែលជាតំណាងក្រុមហ៊ុន Sintry Cambodia ជូនទៅដល់រដ្ឋបាលក្រុងអរិយក្សត្រសម្រាប់ទុកប្រើប្រាស់និងដឹកសម្ភារៈនានា។ បងប្អូនប្រិយមិត្តទស្សនិកជនវត្តមានរបស់លោកច័ន្ទតារារួមជាមួយនឹងលោកអ៊ុំចនដែលជាប្រធានក្រុមប្រឹក្សាក្រុងអរិយក្សត្រថ្ងៃនេះលោកបានមកទទួលរថយន្តកូរ៉េខ្នាត1តោនកន្លះដែលជាអំណោយដ៏ថ្លៃថ្លាក្រោមការឧបត្ថម្ភរបស់លោកអុកញ៉ាសុកហួតដែលជាអ្នកតំណាងក្រុមហ៊ុន Sintry ជូនទៅដល់រដ្ឋបាលក្រុងអរិយក្សត្រសម្រាប់ទុកប្រើប្រាស់និងដឹកសម្ភារៈនានាជាតម្រូវការចាំបាច់ក្នុងរដ្ឋបាលក្រុងអរិយក្សត្រ។ តាំងនាមរដ្ឋបាលក្រុងអរិយក្សត្រដែលមានលោកច័ន្ទតារាសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះក្រុមហ៊ុន Sintry ដែលបានឧបត្ថម្ភនៅរថយន្តមួយគ្រឿងទៅដល់រដ្ឋបាលក្រុងនៅពេលនេះ។ មិនថាតែអាជ្ញាធរមិនថាតែប្រជាពលរដ្ឋទេបានសម្ដែងនៅក្តីរីករាយនិងសាទរយ៉ាងខ្លាំងក៏ដូចជាសូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខនិងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយជូនទៅដល់លោកអុកញ៉ាសុខហួតរួមនឹងក្រុមការងារនៃក្រុមហ៊ុន Sintry Cambodia ទាំងអស់ឲ្យបានគ្រប់គ្រប់គ្នា។